សុំទៅសើបងអូនប្រុសមែនទែនលេងម៉ូតូបានស្អាតណាស់លេងតាំងពីម៉ូតូឆេះដល់ម៉ូតូលែងឆេះម៉ូតូនេះដោយសារតែគ្រឿងលេងរបស់ប្អូនធ្វើឲ្យម៉ូតូនេះអត់ឆេះទេម៉ូតូនេះបើកសោបានដំណើរការភ្លើងអីធម្មតាហើយម៉ូតូនេះក៏ដំណើរការដេធម្មតាដែរបងប្អូនក៏ប៉ុន្តែម៉ូតូនេះដេមិនឆេះតែម្ដងតោះឥឡូវចាប់ដើមតាមដានជាមួយខ្ញុំទាំងអស់គ្នាដំណាក់កាលទី1នោះយើងត្រូវតែមើលភ្លើងប៊ូស៊ីសិនថាតើភ្លើងប៊ូស៊ីមានឬក៏អត់ចប់អត់ហើយជាងដំអីដេដាច់ខ្យល់ទៀតដេវាមិនឆេះផងម៉ូតូមានភ្លើងប៊ូស៊ីផងម៉ូតូអត់មានភ្លើងប៊ូស៊ីហងហោះប្រាំងដេខំប្រាំងនេះបងប្អូនចំណុចមានបញ្ហាលោតមកលើម៉ាស៊ីន scan បាត់ហើយបងប្អូននេះចេះមើលម៉ាស៊ីន scan ណាដឹងហើយថាវាមានបញ្ហាអីចំណុច degree TP ឡើងទៅដល់8ជាងហ្នឹងហើយ TP sensor នេះគឺជា TP លេងខ្ញុំបានប្រាប់ពីក្បាលវីដេអូឲ្យតើថាគ្រឿងលេងគឺវាអញ្ចឹងវាមិនសូវធន់ដូចគ្រឿងស៊ីនទេវាខ្លាំងវាស្រួលជិះតែវាឆាប់មានបញ្ហាហើយខ្ញុំក៏ភ្លេចមើលម៉ូតូគេមានកំប៉ុងទៅដោះគោគោនឹងទៀតចេះរកនឹកឃើញយកកំប៉ុងទៅដោះគោដាក់ទឹកស្អំម្នងរបស់គេដែរតាអញ្ចឹងបើជាងដំសុំទៅសារអូនប្រុសម្ចាស់ម៉ូតូពូកែលេងម៉ូតូបានស្អាតតែក៏ពេលនេះជាងដំសុំស៊ីលុយហើយដោយសារតែជាងដំថ្ងៃនេះអត់មានលុយដាក់អាត្រជាក់ជាក់ទេអញ្ចឹងបានម៉ូតូបងប្រុសមួយរួចមួយថ្ងៃទៀតបាទថ្ងៃមុននោះអត់ការងារធ្វើពេញមួយថ្ងៃចេះបានល្ងាចឡើងហេងវិញមានបងប្រុសម្នាក់បានយកសបកវៀនមកឲ្យដូរមួយឈុតដូរទាំងមុខដូរទាំងក្រោយតែម្ដងហើយយកឈ្នួលតែ40000ហេងហេងតោះមកមើលម៉ូតូយើងវិញម្ដងម៉ូតូយើងបានដេកឆេះឲ្យបងប្អូនក៏ប៉ុន្តែមូលអត់ទៅមុខទេមូលទៅកធិកធៈលុតលុតមូលលុតមូលលុតហើយសុំបញ្ជាក់តិចម៉ូតូយើងមានភ្លើងម៉ូស៊ីឡើងវិញហើយក៏ប៉ុន្តែម៉ូតូនេះដេកឆេះអត់ទៅមុខទេហើយម៉ូតូនេះខ្ញុំបានមើលបន្តទៀតហើយមានបញ្ហាធំធំពីរទី1នេះម៉ូទ័របូមសាំងម៉ូទ័របូមសាំងអត់បានបាញ់សាំងទេអញ្ចឹងខ្ញុំដូរបដូរម៉ូទ័រមកគ្រាប់អីយ៉ាថ្ងៃនេះបានពីរមុខបាន TP មួយបានម៉ូទ័រមួយឈុតចាប់ដើមឃើញលុយបរើបរើហើយតានេះម៉ូទ័របាញ់សាំងបាត់ហើយតែប៉ុណ្ណេះនឹងឆេះហើយក៏ប៉ុន្តែម៉ូតូនេះនៅឆ្លក់បន្តិចបន្តិចទៀតហើយខ្ញុំក៏បានដាក់ប៊ិចមកគ្រាប់ទៀតអញ្ចឹងម៉ូតូនេះអស់ប៊ិចមកគ្រាប់ទៀតអស់ TP មួយអស់ម៉ូទ័រមួយឈុតមានអីបងប្អូនម៉ូតូនេះអស់3មុខទើបរោដាច់បាត់មានអីទៀតថារោដាច់បាត់ចេះលុយសុទ្ធល្ងាចនេះបានលុយដាក់អរិយៈជាក់ទៀត។